បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីក៏ចូលមកកាន់ Channel Cam Library បាទថ្ងៃនេះគឺខ្ញុំចាប់បង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការដំឡើងកម្មវិធីមួយហើយកម្មវិធីនោះគឺមានឈ្មោះថា filmora ឬក៏ wondershare filmora អញ្ចឹងកម្មវិធីនេះគឺវាមានលក្ខណៈពិសេសមែនទែនសម្រាប់បងប្អូនយើងដែលចង់កែច្នៃវីដេអូគ្រប់បែបបទណាក៏បានដែរបាទតោះឥឡូវកុំឲ្យខាត់ពេលខ្ញុំនឹងបង្ហាញឲ្យបងប្អូនទាំងអស់គ្នាមើលវីដេអូមួយWe will show you how to do that right now. To get started, you will need to prepare your green screen material. Depending on your budget, you can download green screen footage from online resource websites. There are numerous websites which sell specialist material, and with a little research, you can find something to suit your project. Be aware that professional green screen material can be quite expensive though. A much cheaper option is much cheaper green screen and camcorder. Thanks for shooting your green screen video. Lighting the green sheet even. Any variation in lighting will read as gradient color. Make sure that the color. If you haven't downloaded this program yet, the background. If you haven't downloaded this program. បាទអូខេអរគុណច្រើនសម្រាប់ការតាមដាននិងទស្សនាបាទវីដេអូខ្លីមួយនេះបាទតោះឥឡូវកុំឲ្យខាត់ពេលអញ្ចឹងសូមបងប្អូនទាំងអស់គ្នាចូលទៅខាងក្រោមនៃវីដេអូផងខ្ញុំបងប្អូនទាំងអស់គ្នាអាចទាញយកកម្មវិធីពីខ្ញុំបាន free ហើយបងប្អូនទាំងអស់គ្នាក៏អាចមើលអំពីរបៀបនៃការ download កម្មវិធីដែរបើសិនជាបងប្អូនយើងអត់ចេះអំពីរបៀបនៃការទាញយកកម្មវិធីពីខ្ញុំអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅក្នុង channel ខ្ញុំបងប្អូនទាំងអស់គ្នានឹងឃើញខ្ញុំបង្ហាញអំពីរបៀបនៃការទាញយកកម្មវិធីដែរណាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅបានហើយវីដេអូនោះគឺមានចំណងជើងថារបៀបនៃការ download យកវីដេអូពីខ្ញុំសំទោសពីយើងអូខេតោះឥឡូវកុំឲ្យខាត់ពេលយូរសូមបងប្អូនទាំងអស់គ្នាយើងចូលទៅកាន់ folder ដែលបងប្អូនទាំងអស់គ្នាបានទាញយកបាទកម្មវិធីនឹងពីខ្ញុំទាំងអស់គ្នាបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលកន្លែងនេះបាទចាំផ្លែសិនបាទកន្លែងនេះបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា wondershare បាទ filmora អញ្ចឹង version របស់វា 7.8 បាទហើយបងប្អូនទាំងអស់គ្នានឹងឃើញ file 3ណាបាទ file ទី1គឺបាទគឺមានឈ្មោះថា filmora ណាហើយ file ទី2ដែលយើងត្រូវធ្វើការនោះគឺវាមានឈ្មោះថា block hot សំទោស block host អញ្ចឹងសូមបងប្អូនទាំងអស់គ្នាធ្វើការបិទណាបិទអ៊ីនធឺណិតចោលសិនបើសិនជាមានភ្ជាប់ជាមួយនឹងអ៊ីនធឺណិតសូមបងប្អូនយើងបាទបិទអ៊ីនធឺណិតចោលសិនបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាធ្វើការចុចលើវាមកបាទហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យថា yes ណា yes បន្តមកទៀតសូមបងប្អូនទាំងអស់គ្នាបាទជ្រើសរើសយកភាសាណាក៏បានដែរដែលបងប្អូនទាំងអស់គ្នាចង់បានបាទសូមយកពាក្យថា OK បាទហើយសូមយកពាក្យថា next យកពាក្យថា next ទៀតបាទបងប្អូនទាំងអស់គ្នាបន្ទាប់ពីវាដើរចប់ហើយសូមបងប្អូនទាំងអស់គ្នាកលេចមើលកន្លែងនេះអញ្ចឹងកន្លែងហ្នឹងវានឹងឲ្យបងប្អូនទាំងអស់គ្នាធ្វើការបាទបើកកម្មវិធីនឹងតែម្ដង
បានបងប្អូនអរគ្នាបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាបាទនៅឃើញបាទអញ្ចឹងណាបាទឃើញជាលក្ខណៈផ្ទាំងមួយអញ្ចឹងហើយបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាកលេចមើលកន្លែងនេះអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលកន្លែងហ្នឹងមកបាទឥឡូវខ្ញុំសូមបញ្ជាក់ចំណុចហ្នឹងបន្តិចតាមពិតទៅបើសិនជាបងប្អូនទាំងអស់គ្នាអត់តាន់បានដំឡើងវាសោះតែម្ដងអញ្ចឹងដល់ពេលដែលបងប្អូនទាំងអស់គ្នាធ្វើការបើកវាមកវានឹងទាមទារឲ្យបងប្អូនទាំងអស់គ្នាបំពេញនៅ serial ណាបំពេញនៅ serial ឬក៏ឲ្យបងប្អូនទាំងអស់គ្នាបំពេញនៅ email អញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរថា email គឺបងប្អូនទាំងអស់គ្នាចង់ដាក់ email ណាក៏បានដែរអត់បញ្ហាទេហើយក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺផ្ដោតសំខាន់ទៅលើ serial ណា serial ហ្នឹងនេះគឺខ្ញុំភ្ជាប់មកជាមួយនេះ serial បាទអញ្ចឹងបងប្អូនទាំងអស់គ្នានឹងឃើញ serial ហ្នឹងហើយបងប្អូនទាំងអស់គ្នាសូមយកវាទៅដាក់កន្លែងពាក្យថា serial វានឹងចេញផ្ទាំងមួយឲ្យបងប្អូនទាំងអស់គ្នាតែខ្ញុំសូមអភ័យទោសផងដែរដោយសារតែវាអត់ចេញមកទេដោយសារខ្ញុំបានដំឡើងវារួចម្ដងហើយម្យ៉ាងវិញទៀតខាងលើហ្នឹងវានឹងចេញពាក្យថា email អញ្ចឹងបងប្អូនទាំងអស់គ្នាអាចបំពេញ email មួយណាក៏បានដែរណាហើយចំណុចដែលសំខាន់មួយទៀតនោះគឺបងប្អូនទាំងអស់គ្នាមុននឹងបំពេញនៅ serial ទី1បងប្អូនទាំងអស់គ្នាត្រូវតែបិទណាត្រូវតែបិទបាទអ៊ីនធឺណិតបាទទី2មុននឹងបំពេញនៅ serial បងប្អូនទាំងអស់គ្នាចាំបាច់ត្រូវតែតម្លើងអានេះសិនណាបាទត្រូវចុចលើពាក្យថាបាទ block host អញ្ចឹងសូមបងប្អូនទាំងអស់គ្នាចុចពាក្យថា block host មកបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាដាក់នៅ serial មកបាទតោះណាបាទឥឡូវខ្ញុំសូមបញ្ជាក់ម្ដងទៀតចុះខាងលើអត់តាន់នៅពេលដែលវាបង្ហាញឲ្យបងប្អូនទាំងអស់គ្នាដាក់នៅ serial សូមបងប្អូនទាំងអស់គ្នាកុំតន់ដាក់នៅ serial នឹងអីណាសូមបងប្អូនទាំងអស់គ្នាចុចលើពាក្យថា block host សិនណាចុចលើពាក្យ block host ហើយចាំបងប្អូនទាំងអស់គ្នា copy serial ដាក់ចូលទៅក្នុងកន្លែងសម្រាប់ដាក់ serial នឹងឯងហើយមួយទៀត email យើងចង់ដាក់ email ណាក៏បានដែរអត់សំខាន់ទេបាទហើយបន្តមកទៀតបងប្អូនទាំងអស់គ្នាអាចបិទវាចោលមកហើយសូមបងប្អូនទាំងអស់គ្នាយើងជ្រើសរើសយក style មួយណាក៏បានដែរដែលបងប្អូនទាំងអស់គ្នាចង់បានឥឡូវខ្ញុំសូមបាទយកបាទមួយនេះចុះបាទនេះគឺជាកម្មវិធីហ្នឹងបាទនេះគឺជារូបរាងនៃកម្មវិធីហ្នឹងបាទជាលក្ខណៈបាទលយដែរបាទហើយជាចុងក្រោយខ្ញុំក៏សូមអធិស្ឋានផងដែរដោយសារតែវាមានបញ្ហាបន្តិចខ្ញុំបានដំឡើងវារួចហើយអញ្ចឹងខ្ញុំបានblock host block អីវារួចហើយអញ្ចឹងវាអត់ឲ្យខ្ញុំធ្វើការបំពេញ serial ម្ដងទៀតទេវាអត់ចេញមកចង់និយាយចឹងណាអញ្ចឹងខ្ញុំមិនអាចបង្ហាញបងប្អូនអរគ្នាទេតែបងប្អូនអរគ្នានៅពេលដែលយើងដំឡើងវានឹងចេញកន្លែងដាក់ serial ហើយអញ្ចឹងនៅពេលដែលមុននឹងដាក់ serial សូមបងប្អូនទាំងអស់គ្នាចុចកន្លែងពាក្យបាទនៅក្នុង folder ដែលខ្ញុំបានបង្ហាញមិញសិនគឺពាក្យថា block host សិនហើយចាំដាក់នៅ serial បាទជាចុងក្រោយបើសិនជាបងប្អូនទាំងអស់គ្នាមានបញ្ហាអីបន្ថែមទាក់ទងនឹងវីដេអូខ្ញុំដែលខ្ញុំបានផលិតបងប្អូនអរគ្នាអាច comment នៅខាងក្រោមខ្ញុំនឹងព្យាយាមឆ្លើយតបនៅសំណួរណាដែលខ្ញុំអាចឆ្លើយបានហើយសំណួរណាមិនអាចឆ្លើយបានខ្ញុំនឹងសូមបាទទុកមួយ like សិនតែមិនមែនថាមិនមែនអត់ឆ្លើយទេគឺឆ្លើយបាទអូខេអរគុណច្រើនសម្រាប់ការតាមដាននិងទស្សនាវីដេអូ Cam Library បាទកុំភ្លេចជួយចុច subscribe ផង